នេះបើសិនជាអត់បានតលេងសំឡូតទេច្បាស់ជាស្ដាយក្រោយហើយពីព្រោះអីទេសភាពស្អាតខ្លាំងមែនតែនហើយខែនឹងសបោរបស់ញ៉ាំណាតម្លៃក៏ធូរថ្លៃទៀតបើតរ៉េនវិញណារដូវកាលនេះកំឡុងពេលនេះគឺកំពុងតែពេញប្រម៉ូតរ៉េនអញ្ចឹងតរ៉េនក៏តម្លៃរៀងធូរថ្លៃដែរទៅទិញដល់ដើមដល់ចការផ្ទាល់ដូចបានដល់លេងទេសភាពស្អាតខ្លាំងហ្មងបងប្អូនបើថាមិនបានទៅខែនឹងទៅច្បាស់ជាស្ដាយក្រោយហើយអញ្ចឹងសម្រាប់អ្នកដែលរកកន្លែងដើរលេងទៅតំបន់ធម្មជាតិខែនឹងកុំភ្លេចទេសភាពសំឡូតទៅញ៉ាំតរ៉េនដល់ចំការមើលឆ្ងាញ់ប៉ុណ្ណាតរ៉េនខ្មែរសុទ្ធសាធទៅដល់កក់ក្ដៅមែនតែនដោយសារតែម្ចាស់ចំការរស់រាយរាក់ទាក់ហើយនេះគឺជាផ្ទះចាំចំការរបស់គាត់ហើយបើមើលពីលើទេសភាពចំការតរ៉េនស្អាតខ្លាំងហើយនៅសំឡូតថ្មីនេះគឺប្លែកដោយសារតែចំការតរ៉េនគេដាំលើជម្រាលភ្នំអញ្ចឹងយើងមើលទៅប្លែកហ្មងបើសិនជាយើងបានឡើងទៅលើផ្ទះចាំចំការរបស់គាត់មើលពីផ្ទះជាន់លើហ្នឹងគឺឃើញទេសភាពស្អាតខ្លាំងមើលទៅឃើញជួរភ្នំ400មិនដឹងថាកន្លែងហ្នឹងគេហៅអីតំបន់ព្រំដែនតែដឹងតែថាភ្នំច្រើនហើយទេសភាពខែហ្នឹងគឺខៀវស្ងាត់ស្អាតអស់តោះនៅនេះខែសំឡូតចឹងហ៎បងសំឡូតថ្មីភូមិឆក់រកាមកយើងគិតថាមករកទិញតរ៉េនញ៉ាំដល់ចការតរ៉េនហើយយើងដូចបានមកដើរលេងចឹងដោយសារតែទេសភាពសំឡូតខែនេះស្អាតខ្លាំងហ្មងហើយនេះគឺជាផ្លូវដែលយើងត្រូវធ្វើដំណើរទៅកាន់ចំការហើយជិះមកផ្លូវកស៊ូរហូតស្រួលទេតែនេះគឺផ្លូវចូលចំការយើងត្រូវជិះឡើងភ្នំបន្តិចហើយបើសិនជាបងប្អូនចង់មកលេងឬមួយក៏ចង់កំងតរ៉េនអីខ្ញុំមានដាក់លេខម្ចាស់ចំការនៅលើវីដេអូនឹងរួចជាស្រេចមាន Telegram តាក់ទងដែរអាចខលកំងឬខលសួរផ្លូវទៅចំការចឹងទៅគាត់ឆ្លើយតបហើយរដូវកាលនេះមិនមានតែតរ៉េនទេសាវម៉ាវក៏កំពុងពេញផ្លែដែរអានេះខ្ញុំទៅមុនពណ៌ក្រហមឥឡូវសង្ស័យតែពណ៌ក្រហមប្រាក់ពេញដើមមិនអ្នកដែលទៅឥឡូវហ្នឹងគឺសបោញ៉ាំមែនទេហើយនិយាយមែនម្ចាស់ចការរស់រាយរាក់ទាក់មើលគាត់បេះឲ្យខ្ញុំបេះដាក់ទាំងក្តាប់ទាំងដៃអូយសប្បាយញ៉ាំណាស់តែនិយាយមែនស្រឡាញ់ដើមតរ៉េនហ្មងមកដល់ឃើញផ្លែស្អីស្កាសួរគាត់ទៅគាត់ថាមួយដើមអាចបាន100គីឡូទៅ200គីឡូអូយមិនធម្មតាទេបងប្អូនគិតមើលតរ៉េនមួយដើមហើយគេចងខ្សែរណេងរណោងដើម្បីទប់កុំឲ្យផ្លែនឹងវាធ្លាក់កុំឲ្យតងវាធ្លាក់ដាច់ឬមួយក៏គេចងទាំងមេឃទៀតកុំឲ្យមេឃនឹងវាយាដោយសារតែតរ៉េនធ្ងន់ខ្លាំងណាស់បើសិនជាគេអត់ចងអញ្ចឹងទេគេអត់ថែអត់ការពារទេគឺអត់បានផលល្អទេចឹងក៏ចំណាយពេលវេលាចំណាយដើមទុនចំណាយការថែទាំគឺច្រើនមែនទែនដល់ពេលតរ៉េនធម្មជាតិរបស់ខ្មែរចឹងអ្នកលក់អត់មានខ្លាចនឹងភ្លក់ទេគ្រាន់តែកាត់តងមកគឺគាត់លិតឲ្យមើលហ្មងហើយអត់មានលាបថ្នាំឲ្យឆាប់ទុំអីទេណាគឺធម្មជាតិសុទ្ធសាធ 100% ហើយមែនតើតរ៉េនពេលដែលធម្មជាតិចឹងគេហ៊ានលិតតងវាមើលផ្អែមឲ្យតែពេលចាស់ល្មមកាត់ល្មមទទួលផលហើយគឺវាចាប់ផ្ដើមឡើងធៀងវាផ្អែមហើយតងវាផ្អែមហើយតំណងតើបងប្អូនខ្ញុំទៅមិនដឹងឯនេះហើយសំឡូតសបោកន្លែងលេងមានទាំងទឹកធ្លាក់ហើយអ្នកមកពីឆ្ងាយដូចអ្នកមកពីភ្នំពេញអីក៏អត់ខ្លាចខ្វះកន្លែងគេដែរដោយសារតែគេមានរីសតយ៉ាងច្រើននៅសំឡូតចាំញ៉ាំតរ៉េនបែបធម្មជាតិសាម៉ៅធម្មជាតិកុំភ្លេចមកសំឡូតទាំងអស់គ្នាណាអរគុណដែលចូលចិត្តវីដេអូរបស់នាងខ្ញុំជម្រាបលា